ខ្ញុំដោយសារអញ្ចឹងខ្ញុំអាចស្គាល់ប្រទេសដីប្រទេសជាតិយើងខ្ញុំអាចពេលខ្ញុំទៅស្រុកខ្មែរខ្ញុំអាចនិយាយជាមួយបងប្អូនខ្ញុំខ្ញុំអាចនិយាយជាមួយប្រជាជនខ្មែរខ្ញុំអាចដឹងឮអឺការការពិបាកខាងឈឺចាប់របស់ប្រជាជនយើងហើយដោយសារអញ្ចឹងខ្ញុំក៏ឈឺចាប់ដែរហើយខ្ញុំរៀននៅនេះប៉ុន្តែមានមួយថ្ងៃមួយខ្ញុំទៅស្រុកខ្មែរដែរ ខ្ញុំអត់ដឹងធ្វើម៉េចទេប៉ុន្តែឥឡូវខ្ញុំកំពុងរៀនខ្ញុំកំពុងរស់អឺ experience នៅប្រទេសបែលហ្សិកនេះប៉ុន្តែថ្ងៃមួយខ្ញុំក៏ទៅធ្វើការនៅស្រុកខ្មែរដែរហើយជួយប្រទេសជាតិយើងមកពីប្រទេសជាតិយើងត្រូវការមនុស្សត្រូវការប្រជាជនយើងដោយទាំងអស់គ្នានៅទីនេះត្រូវការជួយរួបរួមគ្នាជួយប្រទេសយើងហើយយើងអាចជួយយើងអាចជួយដោយសារគ្រាន់តែ Bravo, bravo. គ្រាន់តែគ្រាន់តែទៅនិយាយជាមួយប្រជាជនយើងឲ្យគេដឹងឮអាហ្នឹងវាក៏គ្រប់គ្រាន់ដែរប៉ុន្តែបើយើងមកពីនេះយើងមានចំណេះវិជ្ជាពីចំណេះវិជ្ជាពីប្រទេសដែលល្អយើងអាចយកចំណេះវិជ្ជាហ្នឹងទៅប្រទេសយើងដែរហើយឲ្យអ្នកផ្សេងដឹងឮអាហ្នឹងគឺជាអាហ្នឹងគឺជា